អញ្ចឹងខ្ញុំទៅជួយអង្គការសង្គមស៊ីវិលអាចតាមដែរនោះអង្គការ
ញ៉ាំទ្រាំមើលខ្ញុំបាត់នៅហើយអត់ទេតែត្រូវមានប្រអប់អត់ទេតែត្រូវមានប្រអប់ហើយប្រអប់របស់
ទីណាប្រងមកបានតែលោកទៀតទៀតបានទៀតលោកបាទជារបស់គេលោកប្រជាអាចគេតែរបស់គេលោកគេបានមិនហែនបាទបាទពេញមុខទៀតទៀតលោកបានស្គាល់ជប់បងបាទចាំបើចាំចារបស់លោកបាទបាទខ្ញុំដឹកអស់ណាអស់កុំឡើយអញ្ចឹងទៅតាមចំណិតរបស់ខ្ញុំខ្ញុំមកកែបាទអត់ទេគូព្រៃមិនគួរមកទៅទីនេះលោកគួរមកទីនេះចាចាអូអស់កុំចាននេះចាចាចាប់គិតមិនសប្បាយណាស់ហើយសប្បាយសប្បាយហើយបងមកឡើយខ្ញុំមកហើយខ្ញុំនេះខ្ញុំមិនទេមកជួយអ្នកទៅអូនអាចទៅរកខ្ញុំនេះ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 ខ្
អញ្ចឹងអាអ៊ីវអាវ៉ៃអាបោមីបាប់អាហៅអាចឹងនេះបាទប្រពន្ធអាវ៉ៃអេប្រពន្ធអាវ៉ៃមីបាប់បាទអេលោកអឡាចាខ្លាំងបាទគ្រូទីឯងមិនទីមិនអាបាយហាអាប្រពន្ធឯងបាយងប់ទេទេបាទអាយុដេកគឺគំរូការងារដេកគឺគំរូដេកចឹងបាទអីហាមេញញ៉ាំយំអ្នកភូមិនិយាយពេញពេញមាត់អាចនិយាយអ្នកភូមិនិយាយមិនហើយគេថាបើចង់ឲ្យមេញញ៉ាំយំទៅអុំវានឹងជុំជុំធំដល់ហ្នឹងអាចជុំទៅដល់ហ្នឹងមេញញ៉ាំក៏ឃើញអ្នកនាងឯងបារម្ភពីពួកដេកដូចពួកនាងឯងមកជិតពីយប់មកហើយគេក៏ជុំជុំយល់ថាអោអាញ៉ាំចាស់ឡើងទីក្រមងប្រើមួយស្អីហ្នឹងហើយនេះមិនអីគួរទៅទេពីមុខចិត្តទៅអាចនិយាយទេទេចាំពេលនេះមកឲ្យគេទៅដល់ហ្នឹងហើយហើយតែមកទៅបាក់ទីឯងហ្នឹងថាក្រែអត់ខ្លាំងទេជឿមិនទៅទេអត់ទៅទៅចោលខ្ញុំឡាយតែទីនេះមិនទេអត់ឡងបាទມັນអត់ប្រយោជន៍ទេថាយើងអត់ទេប៉ុន្តែនេះប្រអោអូអាក្រោគេចាំប្រអោគឺជាប្រលែងជឿរបស់គេទេផងហូទីចាំអានោះហ៎ហើយតែឡាយទៅទៅអត់ឡងបាទហើយអត់ស្គាល់ដល់ហ្នឹងយេមើលអត់ស្គាល់ជាប្រអោណាតែថាខ្ញុំមិនអត់ទេខ្លាចតែអ្នកស្រីឯងនោះអត់នោះអត់វាហេហាហេហាបែបហ្នឹងមិនអត់ស្គាល់បែបហ្នឹងហេហារាល់អត់ហ្នឹងអើមកអញហេអាឡឺរបស់យើងមិនជិតទេតែខ្ញុំខ្លាចច្រើនទេសុំបងឡាយបានអាបានឆាយពីឆាយមិនប្រាប់បានថាវាគឺមកពីមានកម្មអាឡឺរបស់បានបានបាត់ថាប្រពន្ធខ្ញុំទំនងលះ5ថ្ងៃអាចារ្យហើយយកអំបោននេះទៅជីវិតគូរបស់ខ្ញុំក៏បានអាយនឹងបានរកឃើញជីវិតមានចំបាត់ចំបាត់ពុនខ្ញុំគូរមកបានហើយខុសណាស់បាទទុកដោះហូរហួរមកលោកអើយអាឡងរឹងមកខ្ញុំទៅមានមកស្នាអត់បងអាយក៏ដាក់គូររបស់យើងណាមិនចូលពួកគូរនឹង3មកបង3ហ្នឹងមិនបង3មកបានហើយទុកបងមកយូរណាស់ពីមកអត់មកទៀត
ញ៉ាំដល់ហើយឥឡូវមកចាំយកមកហើយយកបងហើយចាំយកបងហើយហ៎បងបងឯងមានមានទៅផ្សេងទេបងនឹងទៅឡើងលេងពីឯងហ៎មានទៅដល់ហ៎ទៅដល់មកអូអូបើមកពេលបាទ7ស្អាតហើយបើយ៉ាងនឹងទៅអូប៉ុណ្ណេះបាទបាទ7ទៅហើយមកទៅស្អាតទៅដៅពូកាណាំងរត់មែនផៅសុខពីហើយអូថាស្គមហើយបាទអូនឯងសុខពីសុខពីហើយស្គមសក់អូពូកាសាច់មានដំណាញ់ជីវិតឬសំណាញ់ជីវិតចឹងណាបើឯងប្រពន្ធហើយយកប្រពន្ធមកបើគូចំត្រង់បានណាឯងថាជាមានជាមានអូទៅយើងទៅយកនេះអើទៅយកទៅយកអើហើយឆោតទៅស្អីចូលកាត់អារឿងជុំមួយថ្ងៃថ្ងៃអាថាទឹកអើអាយហើយហាអត់តោកជុំពេកទាំងអ្នកឯងខាងណាមានប្រពន្ធកូនចេះយកមកតើប្រពន្ធខ្ញុំរងវាតាមអាទឹកអូទៅចាំតែយើងទៅកោះតាមទៅកោះទៅពីទឹកដោះហូរហៀននៅមកខាត់ខេតកែវហ្នឹងគឺសំប្រាំងតាទឹកដោះប្រពន្ធខ្ញុំហ្នឹងហាទឹកហូរហៀនហ្នឹងគឺទឹកដោះប្រពន្ធឯងទេបាទបាទស្ដីគេបើហាទៅហូរហៀនចាំប្រពន្ធខ្ញុំបាច់ក្បាលធូរក្បាលមាត់ទៅប្រពន្ធអីវិញអាចារ្យបាទបើទឹកខ្វះឯងទៅទៅអូយនេះបើទៅទៅទៅចាញ់ទៅដល់អស់ហ្នឹងហងបាទអើបើចាំទៅយកប្រពន្ធឯងមកណាបាទយួនបាទយួនណាទេបាទគឺមានអើនេះទៅចាំទៅយកចាំចាំទៅហៅសុំឲ្យលោកឲ្យទៅមកទីចប់ស្គួយសុំឲ្យអង្គស្នាញ់សុំឲ្យជីវិតបានណា
ងចង់នឹងកន្លែងមកជួយឆាតមក Facebook ខ្ញុំមកខ្ញុំប្រាប់ហើយខ្ញុំឆាតមក Facebook ខ្ញុំកូនជប់ខ្លាំងណាស់អូនមានតែអត់កូនបាត់ដែរអឺគេតោះកូនអាចាប់ពុកជ្រែកបបេកូនពុកជ្រែកបបេកូនអាចជួយពុកតោះមកទៅនៅតាមប្រពន្ធជុំទីអឺកូនកូនកូនអាចទៅប្រពន្ធចាំSo
ុខក៏ស្អប់ក៏មិនស្អាតជីវិតឬស្អាតជីវិតពុកមិនគួរជួយខ្លួនខ្លួនអត់ក៏បានតាមមកចាប់បានជួយពុកបានជាក្របាក់នេះអត់ក៏មកហើយអូនអូនចា
ทำมือตั้งไปมาอุปกรณ์
ិយាយថាបងណាទៅបើអត់មាននំពីហ្នឹងសុំមើលតែចិត្តតែខ្វាយចិត្តបងទៅអីទៅចង់ភ័យយកចាក់សាបានតែមិនឆ្លាក់ទេថាខ្ញុំនឹងនៅស្ងៀមតែបាទបងកំបាត់បងមានមនុស្សឯងកុំច្រើនយកទៅណាអូនតែពីគេនោះអូនតែមកបើតែពីគេនោះច្រើនណាស់ទុកក្រចោលនេះស្អាតមែនទេតែថៃអត់បានទេសម្លាញ់ទៅបាប់ដល់មេអើហើយជួយចោលខ្ញុំតាំងយកតាំងថាខ្លួនប្រងតោឯងណាស់ខ្ញុំចាញ់ហើយបាញ់បាត់អស់ហើយខ្ញុំចាញ់មកឆាយបាញ់បាត់ចាញ់ខ្ញុំចាញ់ចាញ់មកតាំងឯងបាទអូនវិរិតដាក់វិរិតដាក់ហើយណាគុនច្រើនឯងខ្ញុំយកតោយកតោចាញ់តែមកឆាយឯងអត់ទៅអាប៉ុនឯងប្រងគ្នាឯងទៅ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 លោកអត់ទៅគាត់អត់ទៅអីអាចទៅគេមកសុំមើលម្ចាស់តាតួសិនចាំបាត់ហ្នឹងឯងគួរប្រាប់ហើយតាតួសិនចាំក្រឹងនីទីហ្មងឥឡូវមើលគេតទៀតណាចាំថ្ងៃនេះរលាយណាអ្នកអាចទៅតាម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 ទៅត
ឆ្លងដៃរបស់ទួតចាស់ណាស់លោកណែហើយអ
្រឹងតែយ៉ាងនេះមិនអាចខ្ញុំទៅអាយយកទៅខ្ញុំមិនដែលខ្ញុំជួយលោកប្រុសទេចាំខ្ញុំប្រកាសចោលស្អីខ្ញុំបាយរបស់មានណាមានអ្នកបងអីអាយមើលលោកឯងថាខ្ញុំទៅស្រីណាខ្ញុំមិនយល់ទេតើមិនដែរខ្ញុំតែគាត់តែហូបបាយគាត់ជួយទៅសាច់ឈាមដូចរបៀបដែរចុះអីចង់បាយមិនដឹងម៉េចក៏មិនដឹងដែរទៅមិនបាច់ឲ្យខ្ញុំដល់ដល់ទេខែដល់ទៅដល់ទេខែដល់ទៅដល់ទៅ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 ខ
បងប្អូនទាំងអស់ជួយស្អីបាទបងប្អូនទាំងអស់ជួយអីបងប្អូនជួយស្អីមីនឹងតាសរមកមីស្អីចាសរមកមីស្អីតបតៃលើទៅអូនបានណាតបតៃលើមានអ្នកថាជួយស្អីចឹងតែមិនថាជួយអត់ហ្នឹងអូនអូនដាក់នោះតែចឹងបើថោកនឹងវត្តដាក់ផលីផលានទៅអូដាក់ផលីផលាក៏ដាក់ហើយណាគាត់ហ្នឹងវត្តអត់ហ្នឹងអូតែខ្ញុំគាត់ស្គាល់ដែរណាបងអូ Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn.